សួស្តីដល់អ្នកគ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីសកម្មភាពវីដេអូនៃសកម្មភាពការបើកព្រឹត្តិការណ៍ SEA Games 2023កាលពីយប់មិញគឺយល់មិនតែគឺអត់ expect ថាខ្លួនឯងបានទៅចូលរួមកម្មវិធីនឹងឯងព្រោះដោយសារតែអត់មាន support រហូតតតាម9រសៀលនៃកម្មវិធីគេចាប់ផ្ដើមហើយបានខ្ញុំតាមតទៅបានសម្បត្តិបានកាត់អញ្ចឹងអញ្ចឹងតែធ្វើដំណើរជាមួយម៉ោងដើម្បីទៅដល់ starting យល់មិនទៅអូយគឺចង់និយាយថាអារម្មណ៍ផ្ទាល់ដែលបាននៅកន្លែងនេះគឺវាលើសពីអ្វីដែលយើងរំពឹងទុកដូចតែអ្នកទាំងអស់គ្នាបានឃើញសកម្មភាពខ្លះខ្លះគឺឃើញថាអស្ចារ្យខ្លាំងមែនតើចំពោះសិល្បករក៏ដូចជាអត្តពលិកទាំងអស់អ្នកដែលបានពាក់ព័ន្ធចូលរួមក្នុងព្រឹត្តិការណ៍ទាំងអស់គឺឃើញថាពួកគាត់ខំប្រឹងហើយគឺមានអារម្មណ៍ថាមានមោទនភាពខ្លាំងមែនតើដែលខ្មែរយើងអាចធ្វើបានដល់កម្រិតស្តង់ដារអន្តរជាតិមួយប៉ុណ្ណេះគឺឃើញថាមែនអានេះមិនចូលលក្ខណៈថាធម្មតាអាស៊ីអាគ្នេយ៍ណាចង់លក្ខណៈដូចចង់ start អូឡាំពិកចឹងតែព្រឹត្តិការណ៍អូឡាំពិកចឹងតែពលិសាតាមគឺការរៀបចំ system គ្រប់យ៉ាងគឺ amazing ខ្លាំងមែនតើហើយនេះគឺជាសកម្មភាពដែលឈុតនៃដំណើរជាខ្មែរដែលនិយាយពីដល់កំណត់ខ្មែរតាមរយៈកូកូតខ្លួនមានបថៅមានលិខហោះចេញមកអីចឹងណាជារំតែគឺអរគុណខ្លាំងមែនតើសម្រាប់អាកាសដែលបានចូលរួមនៅក្នុងកម្មវិធីនេះគឺជឿថាគឺអត់អាចផ្លេចបានទេទោះបីយ៉ាងណាក៏ដោយគឺអារម្មណ៍និងទស្សនៈនេះគឺដិតជាប់នៅក្នុងគូក្បាលរហូតហើយអូនគឺដោយសារតាវីដេអូវាហៀងច្រើនវាវែងដែរតែសម្ដែងជាង1ម៉ោងសម្ដែងខប់សូរទៅអស់អញ្ចឹងមានតែដាក់ speed វាឲ្យលឿនដើម្បីបង្ហាញពីស្គមខ្លះខ្លះក៏អត់មកបង្ហាញទៅអស់ដែរព្រោះដោយសារតាវាច្រើនទេអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយមើល highlight របស់ទាំងអស់គ្នាអរគុណបងThank you.
ตรง